ខ្ញុំបាទបាញ់តិចថ្ងៃនេះខ្ញុំមានបាទសេរីប្រភេទត្រកោ F9 Plus បាទនេះនៅលើដៃខ្ញុំនេះគឺ F9 Plus RAM 6GB 256GB $295និង F9 Plus បាទ RAM 6GB 64GB បាទលក់ត្រឹមតែ$270ទេអញ្ចឹងតម្លៃនេះគឺកប់សេរីឲ្យសម្រាប់បងប្អូនដែលចង់បានបាទតម្លៃបាទសិតតែពណ៌ខ្មៅ Grade A ស្អាតស្អាតតែម្ដងបាទនៅលើដៃខ្ញុំនេះសិតតែបាទRAM 6និង memory ដល់តែ 256GB model នេះឆ្នាំផលិត2018ខែ2បាននិងប្រភេទអេក្រង់ Super AMOLED Resolution 1440x2960បាននិងមានកាមេរ៉ាខាងក្រោយ2 10MP ទាំង2និង selfie 8MP សម្រាប់បងប្អូនដែលត្រូវការតម្លៃបាទ$270បាទក៏មានដែរកុំភ្លេចទៅអ្នកតំណងម៉ាញេទិក Smartphone មានឆ្នាំងសាក់ Caskin Zoom 1 setសម្រាប់បងប្អូនដែលចង់បានតម្លៃ$270បាទគឺ RAM 6GB 64GB និងបងចង់បានបាទ RAM 6GB 256GB Grade A តែម្ដងលក់តែ$295ទេអញ្ចឹងតម្លៃនេះគឺកប់សេរីសម្រាប់បងប្អូនដែលអញ្ជើញជាវបាននៅហាងម៉ាញេទិកកុំភ្លេចបាទជួយចែករំលែកបាទវីដេអូឃ្លីបនេះទាំងអស់គ្នាដើម្បីឲ្យខ្ញុំធ្វើ promotion លើកក្រោយសង្ឃឹមថានឹងបានទទួលព័ត៌មាននេះបាទដល់បងប្អូននៅតាមបណ្ដាខេត្តផងអញ្ចឹងខ្ញុំបានមកបន្តិចសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយថ្ងៃនេះខ្ញុំបានលើកការលើកបទបង្ហាញពីប្រភេទ model A8 បាទ2018ដែលជាផលិតផលដែលកំពុងតែមានតម្រូវការនៅលើទីផ្សារហើយនឹងជាផលិតផលដែលបងប្អូនត្រូវការបាទខ្លាំងមែនទែនតែម្ដងបាទ model នេះគឺ A8 2018របស់កូរ៉េស៊ី1សម្រាប់ model នេះក៏មានអាយក្រោះការពារទឹកកាមេរ៉ាខាងក្រោយច្បាស់កប់ដូចមេឃនិងកាមេរ៉ាខាងមុខបាទមានដល់តែ2គ្រាប់បាទស្អាតតែម្ដងបាទកាមេរ៉ាខាងមុខនេះគឺល្អស្អាតតែម្ដងហើយនឹងមានការពារជម្រាបទឹកសម្រាប់បងប្អូនដែលត្រូវការ Grade A បាទគឺមានតម្លៃ3តម្លៃឯណោះបាទតម្លៃទី1គឺតម្លៃ$135កញ្ចប់ឆ្នាំងសាក់កាសបាទនឹងមាន model នេះគឺ Grade A ដូចថ្មីសម្រាប់បងប្អូនដែលចង់បានបាទឆ្នាំងសាក់កាសធម្មតាក៏ប៉ុន្តែយកតែស្ទើរតែបន្តិចបាទតម្លៃត្រឹមតែ$125ទេនឹងសម្រាប់បងប្អូនដែលចង់បានតម្លៃ$115បាទមានគឺតម្លៃនេះគឺស្ទើរតែបាទបន្តិចទេដូចរៀងបាទប៉ះតែតួទេចំពោះអេក្រង់និងខ្នងក្រោយនៅស្អាតធម្មតាអញ្ចឹងតម្លៃនេះគឺមានលក់ជូនត្រឹមតែ$115បាទតែទូរស័ព្ទនឹង$125ស្ទើរតែបន្តិចបាទគឺមានឆាងសាកាសសម្រាប់បងប្អូនចង់បាន Grade A ដូចថ្មីនៅលើដៃខ្ញុំនេះបាទលក់ជូនត្រឹមតែ$135ទេ A8 2018នេះគឺមាន RAM 4G និងការផ្ទុកទិន្នន័យដល់តែ 32GB ឯណោះអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ model A8 2018កុំភ្លេចតំណាក់តំណងម៉ាញេទិក Smartphone ដាក់លេខទូរស័ព្ទបាទទីតាំងនិងកន្លែងដែលបងប្អូនត្រូវការជាពិសេសបើអាចបញ្ជាក់បាទពណ៌ទៀតគឺកាន់តែល្អបាទខ្ញុំបាននឹងរៀបចំនឹងក្រុមការងារនឹងរៀបចំជូនបងប្អូនព្រមតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលកាន់តែគ្រប់គ្រងកុំភ្លេចចូលแชร์និងចែករំលែកបាទវីដេអូនេះទាំងអស់គ្នាសូមអរសូមអរគុណសូមជម្រាបលាខ្ញុំបានបាញ់តិចខែនេះខ្ញុំមានបាទ Note 9បាទ512បាទគឺជាផលិតផលដែរបាទលេចធ្លោជាងគេបំផុតដែលមាន G ធំដល់តែ512មេឯណោះបាទចំពោះ memory គឺដល់តែ 8GB បាទ model នេះគឺផលិតឆ្នាំ2018ខែ8បាទ RAM 8GB 512GB បាទកប់សេរីទៅហើយបាទនឹងមានទម្ងន់200មីក្រាមនិងអេក្រង់6.4អ៊ីងប្រភេទ Super AMOLED និង Resolution 1440x2960បាទប្រភេទ chipset Exynos និងកាមេរ៉ាខាងក្រោយបាទដល់តែ2គ្រាប់បាទចំពោះតម្លៃវិញបាទលេខរៀងទី106
បាទលក់ជូនត្រឹមតែ430ដុល្លារទេសម្រាប់ Note 9សេរីមួយនេះអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការត្រកូល Note 9មកតម្លៃ430ដុល្លារបាទ RAM 8GB 512GB បាទនៅលើដៃខ្ញុំនេះមានតែប្រមាណ10គ្រឿងនេះទេអញ្ចឹងសង្ឃឹមថាបងប្អូនប្រញាប់រុះរាន់មកអញ្ជើញមកជួបទាំងអស់គ្នាបាទចំពោះម៉ូដែលវិញធានាជូនថានៅស្អាតក្រេត A តែម្ដងបាទចំពោះតម្លៃបាទត្រឹមតែ430ដុល្លារបាទ memory ដល់តែ 8GB និងការផ្ទុកទិន្នន័យដល់ 512GB បាទកប់សេរីទៅហើយបាទចំពោះម៉ូដែលនេះមានអាយក្រោះការពារទឹកនិងប្រភេទសាកថ្ម Type C wireless chargeនឹងតម្លៃត្រឹមតែ430ដុល្លារទេដែលជាប្រូម៉ូសិនបាទចុងក្រោយនៅហាងម៉ាញ់នេតិចសម្រាប់បងប្អូនដែលត្រូវការកំពូល smartphone ស៊េរី model Note 9មកលក់ជូនត្រឹមតែ430 ដុល្លារបាទតម្លៃចាស់450ចុះជូន20ដុល្លារសល់430ដុល្លារខ្ញុំបានម៉ាញ់នេតិចអរគុណច្រើនសម្រាប់បងប្អូនកុំភ្លេចជួយ share និងជួយចែករំលែកវីដេអូនេះទាំងអស់គ្នាសូមអរគុណសូមជម្រាបលា